អឺពេលគោកហើយតែតកមួយតែប៉ុណ្ណឹងឯណាហ្នឹងតែប៉ុណ្ណឹងទេចាចេះមើលទេអាអ្នកបងเฮลโลจ้าทําไมบ้องไปตะกอมึงมึงอัดย่อยติ๊ดได้นะจําติ๊กจ้าបងពេតកោអញដឹកមិនបានមើលបាល់ទាត់ដឹងមានងាប់ឯអញហ្នឹងអញតាមបានមើលរឿងវាយគ្នាអញវាយក្រៅមកម៉ានណាឯងមានប្រមាណណាអរិលមើលមើលនេះជុំគ្នាចាជួយណែលោកចាគេលុយអត់បងអត់ហើយអីផងអឺភ្លេចបើកន្លែងពួកល្អមើលអាតុកតាពេកចាអ្នកខ្លួនជួយមកម្ដងទៀតបងអឺ